ចង់ឲ្យក្រពះពោះវៀនមានសុខភាពល្អកុំរំលងផ្លែឈើ4មុខនេះបងប្អូនដឹងអត់ថាផ្លែឈើមួយចំនួនមានគុណប្រយោជន៍ច្រើនដល់ប្រព័ន្ធរំលាយអាហារពីព្រោះវាមានផ្ទុកទៅដោយជាតិសរសៃអង់ស៊ីមនិងសារធាតុចិញ្ចឹមល្អដែលរួមចំណែកជួយពង្រឹងដល់ប្រព័ន្ធរំលាយអាហារក៏ដូចជាសុខភាពក្រពះពោះវៀនខាងក្រោមនេះជាប្រភេទផ្លែឈើល្អដែលបងប្អូនមិនគួររំលង1ផ្លែប៉ោមផ្លែប៉ោមជាផ្លែឈើដែលសម្បូរដោយជាតិសរសៃខ្ពស់ជួយដល់ការបន្ទោរបង់និងបញ្ជៀសការទល់លាមកតាមការសិក្សាមួយបានបង្ហាញថាសមាសភាពប្រឆាំងការរលាកនៃផ្លែប៉ោមអាចជួយកាត់បន្ថយហានិភ័យនៃការច្រាលអាហាររីឯសារធាតុប្រឆាំងអុកស៊ីតកម្មនិងវីតាមីនល្អក៏រួមចំណែកក្នុងការពង្រឹងសុខភាពក្រពះពោះវៀនដូចគ្នា2ផ្លែចេកជាមួយគ្នានេះដែលផ្លែចេកក៏មានគុណប្រយោជន៍ជួយដល់ការរំលាយអាហារជំរុញការលូតលាស់នៃបាក់តេរីល្អក្នុងក្រពះព្រមទាំងកាត់បន្ថយជាតិអាស៊ីតលើសពីនេះផ្លែចេកក៏សម្បូរទៅដោយជាតិសរសៃដែលជួយសម្រួលដល់ការបន្ទោរបង់និងកាត់បន្ថយការទល់លាមក3ផ្លែម្នាស់ចំណែកផ្លែម្នាស់វិញក៏ជាផ្លែឈើដ៏ល្អបំផុតសម្រាប់ការរំលាយអាហារពីព្រោះវាមានផ្ទុកអង់ស៊ីមសម្រាប់បំបែកជាតិប្រូតេអ៊ីននៅក្នុងក្រពះដោយជួយសម្រួលដល់ការរំលាយអាហារនិងកាត់បន្ថយការទល់លាមក4ផ្លែល្ហុងដូចគ្នានេះដែលផ្លែល្ហុងគឺជាផ្លែឈើដ៏ស័ក្តិសមចំពោះការរំលាយអាហារដោយសារតែវាផ្ទុកអង់ស៊ីមម្យ៉ាងឈ្មោះថាផាផេនដែលរួមចំណែកជួយបំបែកប្រូតេអ៊ីននិងជំរុញដល់ការរំលាយអាហារបន្ថែមពីនេះផ្លែល្ហុងក៏សម្បូរទៅដោយជាតិសរសៃវីតាមីន C និងសារធាតុអុកស៊ីតកម្មដែលជួយជំរុញដល់ការរំលាយអាហារនិងគាំទ្រដល់ប្រព័ន្ធភាពស៊ាំហេតុនេះហើយដើម្បីពង្រឹងសុខភាពក្រពះពោះវៀនឲ្យបានល្អក៏ដូចជាជំរុញដល់ការរំលាយអាហារយើងគួរបញ្ចូលផ្លែឈើទាំង4មុខនេះទៅក្នុងរបបអាហារជាទៀងទាត់។